ួស្តីអតិថិជនរបស់ស៊ូកាហ្វេទាំងអស់គ្នាចា៎អ្នកទាំងអស់គ្នាប្រកាសចិត្តនឹងថាក្នុងអំឡុងពេលនេះគឺបញ្ហាកូវីដ19គឺមានការកើនឡើងខ្លាំងមែនទែនដូច្នេះហើយនៅខាងស៊ូកាហ្វេគឺធ្វើការបាញ់ថ្នាំសម្លាប់មេរោគជារៀងរាល់មួយអាទិត្យម្ដងហេតុនេះហើយទើបធ្វើឲ្យសัตว์នៅក្នុងស៊ូកាហ្វេទាំងអស់គាត់មិនអាចទ្រាំទ្រជាមួយនឹងការបាញ់ថ្នាំសម្លាប់មេរោគនេះផងដែរហើយនៅខាងស៊ូកាហ្វេក៏សម្រេចចិត្តថាដកសัตว์ចេញមួយរយៈក្នុងអំឡុងពេលកូវីដនេះចា៎ហើយជាចុងក្រោយនៅខាងស៊ូកាហ្វេក៏សូមអរគុណដល់អតិថិជនទាំងអស់ដែលតែងតែគាំទ្រពួកយើងអរគុណ